ច្រៀងសិតតែខ្លួនឯងចង់សប្បាយ បាទ អីតែមើលតែបាសបែរទៅរកផ្ទះគេទេ បាទផ្ទះបើផ្ទះហ្នឹងយើងនិយាយពីអ្នកចិត្តខាងវិញបើផ្ទះហ្នឹងទៀតតែផ្ទះទល់មុខហ្នឹងអត់ត្រូវគ្នាឬឆ្លោះគ្នាអញ្ចឹងចុះ បែរដាក់ហ្មង បាទបែរដាក់ឲ្យចាក់តាបត់ណាដែលបើយើងនិយាយទៅថាវាស្ដាប់ទៅវាមិនចូលបាទ បាទ អាគាត់សម័យខ្លួនពេលខ្លះគ្មានតែចេះច្រៀងស្អីដែរបត់ហ្នឹងហើយចេះតែស្រែកអាឡេអាឡូឲ្យតាមប្រាប់ទៅគ្រាន់តែខ្ញុំសប្បាយទៅវាខុសវាឆ្គងអីព្រោះច្បាប់រដ្ឋគេកំណត់ដែរថាយប់ដល់តែយប់ម៉ោងនេះម៉ោងនេះបានគេបិទគេបើកអីអញ្ចឹងទៅហើយនេះខ្ញុំច្រៀងថ្ងៃហ្នឹងប៉ុន្តែយើងភ្លេចគិតថាអាគេក៏ត្រូវការដេកពួននេះដែរណាបាទ ហើយណាគេសើឥឡូវអ្នកច្រៀងតាមភូមិទាំងឡាយអើយ បាទ គេទៅសើម៉ានអ្នកហើយសរុបមើលផ្ទះល្វែងក៏មានរឿងច្រើនទៀត រឿងយ៉ាងម៉េចទៅបាទ ផ្ទះល្វែងវាមានរឿងខ្លះដល់ឃាតកម្មបាញ់សម្លាប់គ្នាក៏មានបាទដោយករណីបាទអង្គញាអីគេ ស្រីស៊ីណា អឺហ្នឹងហើយហ្នឹងអង្គញាស្រីស៊ីណារឿងហាលខោអាវ បាទស្នួរខោអាវទេរឿងហ្នឹង បាទរឿងស្នួរខោអាវអញ្ចឹងណា បាទ ស្នួរខោអាវហ្នឹងយើងដាក់ហាលលើដីគាត់អញ្ចឹងណា បាទដូចជាបើយើងនិយាយឲ្យចំថាវាមានចេញមានចូលលឺខ្វះអញ្ចឹងទៅរឿងហ្នឹង បាទបាទហាលទៅវាជ្រុលចូលដីមិនទៅខឹងក៏កើតជារឿងឃាតកម្មអញ្ចឹងទៅ បាទ អាហ្នឹងយើងជាគំរូអាក្រក់បំផុតណា បាទ យើងមានងារជាអង្គញាយើងជាអ្នកមានធូធាហើយយើងក៏ជាអ្នកដែលទទួលបានការអប់រំខ្ពស់ដែរព្រោះអីយើងរកស៊ីមានមិនមែនរឿងធម្មតាណាណា បាទ បាទយើងទៅធ្វើអំពើអញ្ចឹងគំរូអាក្រក់មែនតើហ្នឹងជារឿងហាលខោអាវមានរឿងច្រើនទៀតដូចជាចិញ្ចឹមឆ្កែ បាទ ធម្មតាចិញ្ចឹមឆ្កែបើនៅជនបទអត់សូវមានរឿងទេ បាទ ដោយសារដីវារៀងធំអញ្ចឹងវាចង់ឈឺអាចឈឺនោមឡើយណាក៏បានដែរ បាទ ប៉ុន្តែនៅផ្ទះល្វែងទូចៗណាស់តើប្រឡែងដើរអាចមុខផ្ទះគេគេខឹងហើយ ទាំងគេទាំងយើងងើបឡើងព្រលឹមឡើងហត់អាចឆ្កែគេខឹងហើយបាទ ខឹងហើយ បាទ អាហ្នឹងចាំឆ្កែក៏គេខឹងចាំឆ្មាដូចគ្នាអញ្ចឹងអាផ្ទះល្វែងទូចៗនេះពិបាកបាទអារឿងចាំសត្វចាំអីហ្នឹង បើសិនជាគាត់នៅដល់វិឡាវិញឆ្លោះរឿងហ្នឹងទេ រស់នៅដល់វិឡាគេចិញ្ចឹមឆ្កែចិញ្ចឹមឆ្មាវានៅតែក្នុងផ្ទះគេនោះ បាទ វាអញ្ចឹងវាអាចអីក៏ដោយអីក៏ដោយវានៅតែក្នុងនោះវាគ្មានប៉ះពាល់ទៅដល់ផ្ទះអ្នកផ្សេងទេ បាទ អញ្ចឹងអត់អីវិញ បាទ អញ្ចឹងបើថាយើងចង់ចិញ្ចឹមឆ្មាចិញ្ចឹមឆ្កែទិញផ្ទះវិឡាទៅណា បាទ ទិញផ្ទះវិឡាទៅចំណាយ20 30ម៉ឺនដុល្លារទិញណា បាទបាទ រឿងមួយទៀតរឿងចាក់ធុងបាស ចាក់ទុំបាស្រែកច្រៀងអាឡេអាឡូហ្នឹងមែនបាទ បាទចែកជាងអាឡេអាឡូហ្នឹង បាទ អាហ្នឹងដូចគេថាចឹងរដូវបុណ្យទានមួយឆ្នាំម្ដងពីរដងវាមិនអីទេណាដូចថាបុណ្យភ្ជុំឬក៏ចូលឆ្នាំ បាទ បុណ្យទូកណា បាទ វាមិនសូវអីទេកុំឲ្យតែរាល់ថ្ងៃអ្នកខ្លះបើសៅរ៍អាទិត្យអាហ្នឹងមិនសូវអីទេអ្នកខ្លះវាជ្រុលដល់ច័ន្ទអង្គារទៀតណា ចាក់គាត់អត់ធ្វើការរកស៊ីអីទេបាទ សង្ស័យគាត់សុំច្បាប់មកផឹងណា បាទវាមានករណីហ្នឹងដែរទេលោកលោកប៉ានិតបាទ អត់ទេអ្នកខ្លះគាត់ធ្វើការខ្លួនឯងអញ្ចឹងណាឬក៏ គាត់ តំណង stress ជាគាត់រកស៊ី បាទ បាទលក់ដូរអញ្ចឹងទៅថ្ងៃណាគាត់មិនទៅលក់គាត់ច្រៀងបណ្ដោយ បើអញ្ចេះខ្ញុំសូមកាត់លោកប្រាជ្ញបណ្ឌិតបន្តិចបើតាមខ្ញុំចំណាំវិញអ្នកច្រៀងហ្នឹងច្រើនតែមិនមែនអ្នករកស៊ីលក់ដូរអីទេ យ៉ាង បើគេអ្នករកស៊ីលក់ដូរអីគេមកពីលក់អីគេហត់គេដេកដែរហ្នឹងបាទ អញ្ចឹង ច្រើនតែអ្នកធ្វើការឲ្យគេដែរហ្នឹងបាទ អញ្ចឹងត បាទ នេះចេះច្រៀងទៅ ចេះតែច្រៀងអញ្ចឹងទៅជួនកាលថ្ងៃណាខ្លះទៅយឺតទៅអីជ្រុលតែថាអើទៅយឺតក៏គេកាត់មួយថ្ងៃមកវិញមកច្រៀងមកដល់ទៅបាទ អាហ្នឹងរឿងពិតបាទ នៅតាមទេល្វើយអាហ្នឹងច្រៀងអូយថ្លង់ហ่ะ បាទ ដោយសារតែវាការងារវាខុសៗគ្នា បាទ បើដល់នៅស្រែធ្វើស្រែដូចគ្នាអញ្ចឹងវាច្រើនដល់ម៉ោងសម្រាប់សម្រាប់ដំណើរគ្នាណា បាទ នៅផ្ទះល្វែងអ្នកខ្លះធ្វើនេះខ្លះធ្វើនោះខ្លះសម្រាប់ពេលព្រឹកខ្លះសម្រាប់ពេលយប់ហើយពេលយើងច្រៀងអាឡេអាឡូគេអត់បានសម្រាប់ហ្នឹងបើថារដូវបុណ្យទានគេជាសន្តោសន័យណា បាទអ្នកខ្លះគេថាច្រៀងនេះគូបាយកចេះប្រឹងច្រៀងដែរបាទ បាទយើងហាមមិនឲ្យច្រៀងក៏មិនកើតប៉ុន្តែយើងច្រៀងពិចារណាថាសមអត់ណា បាទ សមអត់ហើយបើយើងថាអេត្រូវតែច្រៀងរាល់ថ្ងៃណា បាទ យើងគិតថាអូជីវិតខ្ញុំបើគ្មិនច្រៀងទេ ខ្សែហើយ អឺខ្សែហើយរស់នៅគ្មានន័យហើយបើថាយើងគិតចឹងហើយយើងទិញអីប៉ុងមួយបន្ទប់ឲ្យយើងហ្នឹងណា បាទ បិទឲ្យចិត្តអីប៉ុងហ្នឹងណាធ្វើដូច studio ហ្នឹងណា បាទ ហើយច្រៀងតែឯងហ្នឹងទៅមកបន្ទប់ហ្នឹង ច្រៀងស្ដាប់តែម្នាក់ឯងហ្នឹងទៅ បាទស្រាប់តែឯងហ្នឹងទៅកុំមកច្រៀងមុខផ្ទះឲ្យគេស្ដាប់ដែរ អឺចេះលោកប្រៃពិនិត្យខ្ញុំចេះឆ្ងល់ចេះពេលខ្លះពួកគាត់ថាចង់ច្រៀងឲ្យសប្បាយអញ្ចឹងទៅ ហើយចេះបើជ្រុលតែច្រៀងឲ្យសប្បាយហើយបើកបាសលឺលឺមិនបែរដាក់ខ្លួនឯងបាទទៅបែរចេញដាក់ផ្ទះគេតម្លង់ទៅអីបាទ នេះឆ្ងល់អាអ្នកច្រៀងដែរ បាទ ច្រៀងសិតតែខ្លួនឯងចង់សប្បាយ បាទ អីតែមើលតែបាសបែរទៅរកផ្ទះគេទេ បាទផ្ទះបើបើផ្ទះហ្នឹងយើងនិយាយពីអ្នកចិត្តខាងវិញបើផ្ទះហ្នឹងទៀតតែផ្ទះទល់មុខហ្នឹងអត់ត្រូវគ្នាឬឆ្លោះគ្នាអញ្ចឹងចុះ បែរដាក់ហ្មង បាទបែរដាក់ឲ្យចាក់តាបត់ណាដែលបើយើងនិយាយទៅថាវាស្ដាប់ទៅវាមិនចូលបាទ បាទ អា បាទ គាត់សម័យខ្លួនពេលខ្លះគ្មានតែចេះច្រៀងស្អីដែរបត់ហ្នឹង ហើយចេះតែស្រែកអាឡេអាឡូឲ្យតាមប្រាប់ទៅគ្រាន់តែខ្ញុំសប្បាយទៅវាខុសវាឆ្គងអី អឺ ព្រោះច្បាប់រដ្ឋគេកំណត់ដែរថាយប់ដល់តែយប់ម៉ោងនេះម៉ោងនេះបានគេបិទគេបើកអីអញ្ចឹងទៅ ហើយនេះខ្ញុំច្រៀងថ្ងៃហ្នឹងប៉ុន្តែយើងភ្លេចគិតថាអាគេក៏ត្រូវការដេកពួននេះដែរណាបាទ បាទបាទបាទច្រៀងថ្ងៃពេលខ្លះថ្ងៃគេធ្វើការ បាទ ដូចយើងរកស៊ីចូលម្លេងហ្នឹងទៅច្រៀងចប់ហ៎ បាទ យើងតែចាក់តែឡានស៊ីម៉ងហ្នឹងក៏យើងថតអត់បានដែរហ្នឹងបាទខុសគ្នាបាទអារឿងច្រៀងហ្នឹងមួយទៀតបាទឧទាហរណ៍ផ្ទះខ្លះគាត់មានចាស់ចាស់ឬក៏គាត់ឈឺឆិតដល់ដំណាក់កាលចុងក្រោយហើយឲ្យតែយើងចាក់បត់រ៉ែបទៀតទៅតំណងអានេះបើនិយាយទៅគាត់ថាគាត់ចាំតែទឹកចុងក្រោយហ្នឹងណែនឹងទឹកទឹកហើយអ្នកខ្លះចិត្តខាងគាត់យល់គ្នានោះបាទស្អីយោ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 ចប់តាក់ទងមួយការច្រៀងនេះដែរលោកប្រាជ្ញពិនិត្យថាមានវិធីសាស្ត្រនៅក្នុងការលុបបំបាត់បានទេអាចថាជាការមានន័យថាហាម5ក្រុមហ៊ុនលក់បាសលក់អា speaker ហ្នឹងឲ្យកាត់បន្ថយដែរទេបាទយើងហាមគេមិនបានទេគេអត់ខូចផងបាទវាខូចតែអ្នកច្រៀងអត់ចេះទប់អារម្មណ៍ខ្លួនឯងណាតែចេះតែច្រៀងទៅបាទចេះតែច្រៀងតែបេះដាស់ខ្ញុំចេះខ្ញុំគិតឃើញហើយខ្ញុំគិតខាងលើណាបាទថាយើងបិទបន្ទប់យើងហ្នឹងអីប៉ងឲ្យក្រាស់ទៅហើយយើងច្រៀងទៅអត់ឮទៅណាទេស្ដាប់តែយើងឬក៏ពីអ្នកប្រពន្ធយើងស្ដាប់ហ្នឹងទៅបាទច្រៀងឆ្លើយឆ្លងគ្នាទៅអត់អីទេបាទបើខ្ញុំវិញគិតថាបើសិនជាគាត់មានគំនិតឬក៏ធ្វើតាមលោកប្រាជ្ញផលិតដែលគេហៅថាល្អិតល្អន់ដល់ថ្នាក់ដាក់អីប៉ងដាក់អីនេះប្រហែលគាត់មិនច្រៀងតម្លង់គេទេបាទគាត់អាចបន្ថយសំឡេងឬក៏ថាមិនបានទេឡើងច្រៀងចុងថ្នោតទៅចំណាយតែសីម្ដងធ្វើអាប្រអោងវានឹងឡើងច្រៀងទៅបាទហើយបើយើងច្រៀងចង់ឲ្យគេឮបាទតើអ្នកណាគេទៅសារមានណាសារសារគ្នាឯងហ្នឹងសារម៉ានអ្នកទៅសារបើច្រៀងម្នាក់ឯងទៅរកអ្នកសារបានជួយសារខ្លួនឯងចុយម៉ែសំឡេងអញលើល្អមកតែគ្មានតែស្ដាប់បានទេឮអាក្រោយធុងបាសឮងុំងុំងុំហ្នឹងបាទមានអត់ទេនៅចិត្តវាអត់ដឹងព្រោះមែនតាបាទតែបើយើងស្ដាប់ចាប់ពី10ម៉ែត្រ20ម៉ែត្រសំឡេងនឹងឆ្អីបាទឡងបែកខ្ទេចហើយបាទបែកខ្ទេចហើយនឹងឲ្យណាគេស្ដាប់ហើយណាគេសារឥឡូវអ្នកច្រៀងតាមភូមិទាំងឡាយអើយបាទគេទៅសារម៉ានអ្នកហើយសរុបមើលមិនមានអ្នកសរសើរទេបាទប៉ុន្តែដល់ពេលជាក់ស្ដែងទៅតែទៅសួរគេគេខ្លាចយើងខឹងយើងអន់ចិត្តគេថាព្រោះហើយបាទអូគេចេះថាព្រោះបាទចេះថាព្រោះមកវាមានរឿងបាទនៅរាល់ខែបុណ្យទានឬក៏ពេលដែលសម្រាកខ្ញុំតែងតែឆ្ងល់អានេះយើងនិយាយទៅមិនមែនថាដោយសារយើងមិនមែនអ្នកចូលចិត្តអារឿងហ្នឹងហើយយើងឆ្ងល់គេទេខ្ញុំឃើញអ្នកខ្លះគាត់ជិះម៉ូតូក៏ដោយឡានក៏ដោយពេលដែលគាត់ទៅខែគាត់ព្យាយាមដឹកអាធុងបាសគាត់ធំធំហ្នឹងទៅគាត់ថាគាត់ចង់ទៅលេងម៉ែឪលេងឲ្យសប្បាយប៉ុន្តែជាក់ស្ដែងយើងត្រូវដឹងពេលទៅលេងផ្ទះហ្នឹងសប្បាយស្អីកើតបើដាក់បាសពីរបីគ្រាប់ជ្រៀងថ្លង់ពិភាក្សាគ្នានិយាយស្រែកចង់បែកកហ្នឹងបាទនិយាយអត់លឺបាទនិយាយបានអីលឺអត់ទេថាឥឡូវខ្ញុំច្រៀងអញ្ចឹងលោកផលិតពិភាក្សាជាមួយនឹងម្ដាយជាមួយនឹងឪពុកអីចង់សួរអីម៉ែឯងទៅណាបាទអញ្ចឹងនិយាយអត់លឺទេហើយចេះតែច្រៀងឲ្យតម្លង់ទាំងអស់គ្នាហ្នឹងទៅអូចាំបាត់ហើយបាទហ្នឹងរឿងពិតបាទហើយធម្មតាចាស់ចាស់គាត់អត់សូវចូលចិត្តភ្លេងទេគាត់អត់ចូលចិត្តទេបាទបាទហើយតែចាក់ថ្លង់អញ្ចឹងឲ្យម៉ែសប្បាយណាម៉ែអត់សប្បាយជាមួយយើងបើទោះបីគាត់សប្បាយមិនសប្បាយក៏គាត់មិនហាមឃាត់យើងដែរប៉ុន្តែក្នុងនាមយើងជាកូននេះមករៀនមកធ្វើការឲ្យគ្រប់គ្នាអស់ហើយនេះមិនទៅធ្វើអញ្ចឹងបាទអ្នកខ្លះដូចថាមានមោទនភាពអារឿងអញ្ចឹងណាបាទទៅលេងស្រុកហ្នឹងគេព្យាយាមអាលេងនេះដឹកបាសដឹកអីមើលទៅងឹបចង្អិលខ្ញុំគេដូចតស៊ូហ៎បើថារ៉ូស៊ីតស៊ូប៉ុណ្ណឹងនឹងមានមិនទៅណាបាទតរ៉ូស៊ីឲ្យតែលក់ដូរទីទូអើយខ្មាស់គេអញ្ចឹងណាតែដឹកបាសដឹកអីហងមើលទៅដូចអត់ខ្មាស់គេសោះបាទដឹកបាសដឹកមាន់នេះអត់ចេះខ្មាស់គេទេបាទឥឡូវយើងងាកចេញពីរឿងចាក់បាសចាក់អីហ្នឹងទៅខ្ញុំក៏ចង់សកត់ធ្ងន់បន្ថែមថាតើទំនាក់ទំនងនឹងការគេហៅរស់នៅរវាងអ្នកជិតខាងបច្ចុប្បន្នហើយនឹងពីមុនវាមានភាពខុសប្លែកគ្នាដែរទេបាទខុសគ្នាឆ្ងាយហើយដោយសារពីមុនយើងរស់នៅលក្ខណៈប្រពៃណីភូមិឋាននេះទៅឥឡូវវារស់នៅលក្ខស៊ីវិល័យចឹងវាខុសគ្នាការរស់នៅក៏ខុសគ្នាការទំនាក់ទំនងក៏ខុសគ្នាហើយគេតែងតែនិយាយថាឥឡូវគេធ្វើរបងឲ្យមាំដើម្បីការពារចោលអញ្ចឹងទៅបាទឬក៏ខ្លាចបាត់របស់អញ្ចឹងទៅប៉ុន្តែចាស់ពីដើមគេតែងតែនិយាយថាម៉េចថាសុខចិត្តយកញាតធ្វើរបងបាទកុំគិតកំប៉ងយករបងធ្វើញាតអញ្ចឹងណាបាទយើងញាតធ្វើរបងចង់និយាយថាយើងមានរឿងអីមានតរៈអីគឺញាតជួយហើយជួយស្កាត់យកប្រលប់អីជូនទៅវិញទៅមកហ្នឹងពីបុរាណមកប៉ុន្តែអាភាពចេះជួយគ្នាដែលគេនិយាយថាខ្មែរជួយខ្មែរហ្នឹងឥឡូវមានតែនាមទេបាទនិយាយឲ្យល្អស្ដាប់ទេបាទវាអត់ដូចពីមុនទេពីមុនជួយមែនបាទឧទាហរណ៍ថាយើងដើរទៅគេឃើញយើងដើរហៅហូបបាយហូបទឹកណាបាទឥឡូវនេះយើងដើរនៅពេញយើងដើរឃើញគេហូបបាយក៏គេមិនហៅយើងដែរបាទមានហៅអត់មានចិត្តទេគេថាយើងឈួតទៀតបាទឃើញយើងដើរឃើញអីហ្នឹងបាទបាទឥឡូវគេថាមនុស្សអត់ចិត្តណាបាទបាទប៉ុន្តែនៅខ្ញុំទៅពេទ្យថ្ងៃមុនប្រហែលគាត់មកពីខេត្តណាទេគាត់នៅរក្សាប្រពៃណីបាទល្អគាត់អង្គុយហូបបាយលើបងណាបាទបាទពេលខ្ញុំដើរកាត់ទៅគាត់ថាមកបងជួយហូបបាយជុំគ្នាអញ្ចឹងណាបាទយើងមិនហូបជាមួយគាត់ទេគាត់ថាគាត់គួសមណាប៉ុន្តែពេលហៅនឹងឃ្លានទេបាទអេឃ្លានដែរប៉ុន្តែណាយើងទៅហូបអានឹងគេថាពាក្យគួសមណាអូបាទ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 ហើយប៉ុន្តែបើថាអ្នកអំពេញបាទហូបបាយលើបងដូចគ្នាយើងដើរកាត់ដើរចង់ដើរ100បកទេមើលមុខយើងផងបាទអានេះហើយគេហៅថា ទម្លាប់យើងពីបុរាណបាត់នៅហ្នឹង បាទ បាត់កន្លែងខ្មែរជួយខ្មែរហ្នឹងឥឡូវនៅតែឈ្មោះតាចំណេះដឹងវាកើនហើយប៉ុន្តែអាប្រពៃណីនៃការរស់នៅ បាទ វាបាត់បន្តិចម្ដងបន្តិចម្ដងនៅពេលបច្ចេកវិទ្យាយើងកាន់តែរីកចម្រើននេះ បាទ បាទឥឡូវឃើញការរស់នៅខុសគ្នាទេលោកសង្កលឃើញចឹងឯង ដូចគ្នាខ្ញុំមើលឃើញទៅដូចគ្នាព្រោះយើងមើលពីដើមវិញពីដើមបើទោះបីយើងអ្នកចិត្តខាងហ្នឹងថាបើយើងនិយាយឲ្យខ្លីថាស្គាល់គ្នាមិនស្គាល់គ្នាក៏ដោយគេហៅអីពាក្យចាស់ថាហុចបាយហុចទឹកឲ្យគ្នាទៅវិញទៅមកមានតរៈទៀតថាខ្វះអំបិលខ្វះប៊ីចេងខ្វះខ្ទឹមអីចឹងទៅក៏អាចសុំខ្ចីគ្នាបានហើយក៏ខ្ចីឲ្យក៏មិនឲ្យក៏អីអត់អីដែរប៉ុន្តែបច្ចុប្បន្ននេះអត់ទេបើទោះបីយើងចង់បានទៅទៀតថាឥឡូវសក្រីមកគល់យកមកស្ងោចុះទៅផ្សារទៅ500 1000គឺត្រូវតែទិញមកប៉ុន្តែបើពីដើមអត់ទេបើត្រឹមតែគល់សក្រីត្រឹមតែជីខ្ទឹមអីនេះអាយហ្នឹងគឺអត់បាច់ពិបាកទិញទេបាទហើយអាការប្រែប្រួលនេះគឺវាពាក់ព័ន្ធជាមួយនឹងគេហៅថាការវិវត្តនៃគេហៅថា digital នេះដែរទេការបច្ចេកវិទ្យានេះដែលធ្វើឲ្យមនុស្សកាន់តែបាត់បង់ទំនាក់ទំនងពីគ្នាទៅវិញទៅមកអញ្ចឹងណាបាទ បាទបាទ លោកយកឃើញបែបហ្នឹងទេបាទ ជាការពិតហើយតែខ្លះផ្ទះអញ្ជៀងជាប់គ្នាអត់ដែលនិយាយរកគ្នាអញ្ចឹងទៅ បាទ អ្នកខ្លះអញ្ជៀងជាប់គ្នាប៉ុន្តែអត់ដឹងឈ្មោះអីផង បាទ បាទហ្នឹងវាអញ្ចឹង បាទមិនដឹងថាសុខុមផនិតឬក៏អីបញ្ញាអត់ដឹងទេបាទ អត់ដឹងទេដោយសារយើងវាស្ទើរទំនាក់ទំនងវាដូចចាស់ពីដើមក្នុងភូមិស្គាល់ធ្លេភូមិឃុំជាការធ្លេដល់ស្រុកណា បាទ អញ្ចឹងឃើញទេកម្មវិធីរបស់អ្នកភូមិមួយមនុស្សច្រើនណា បាទ ហើយអ្នកនៅពេញអីក៏ដោយតាមស្រួលហៅអត់មកទេបើសិនជាយើងជាមនុស្សធម្មតាគ្មានមុខមាត់ណា បាទ បាទជាប្រជាជនធម្មតាហៅតែមកតុកជាងការមិនបាន បាទមកតុកសុផឹកតែគ្នាឯងទេបាទអត់មានអ្នកមកបាទអានេះជាពិត ហ្នឹងហើយតើយើងមានមុខមាត់ត្រីធំសាក់ផ្កាយណា បាទហ្នឹងស្គាល់មកអត់អត់ទៅហៅមក អាហ្នឹងមកហើយ បាទ អញ្ចឹងវាខុសគ្នាឡើយហ្នឹងតែបើនៅភូមិបាច់មានសាក់មានផ្កាយទេបាច់ទេ បាទ រស់នៅតែធម្មតាហៅគេមកហ្មងនឹងថៃ នៅក្នុងភូមិអត់ហៅមិនស្រួលខឹងបាទ បាទបាទបាទ ហើយបើនៅយើងភ្នំពេញនៅអីតំបន់ដែលរីកចម្រើននេះបើហៅមិនស្រួលគេអន់ចិត្តវិញទេបាទពួកគេថាអត់ដែលស្គាល់មកហៅគេទៅអី បាទនោះរឿងពិតបាទ កន្លែងទីក្រុងកន្លែងអីវាកាន់តែទំនើប បាទ ហើយរស់នៅវាមានលក្ខណៈប្រកួតប្រជែងគ្នា បាទ យើងមើលទៅជីវិតវាកាលណាប្រកួតប្រជែងខ្លាំងវាមានបានហើយយើងទូស្គាល់ហើយ បាទ ប៉ុន្តែវាអត់មានអត្ថន័យជីវិតទេហើយអ្នកដែលពងប្រកួតប្រជែងគិតថារកលុយបានច្រើននឹងមានក្តីសុខ បាទ នៅពេលដែលអ្នករកលុយបានច្រើនបំផុតគឺជាពេលដែលអ្នកស្លាប់បាត់ទៅហើយ បាទ ទៅពេលនោះឯណាក្តីសុខ អត់បានរកក្តីសុខដាក់ខ្លួនឯងផងបើរវល់តែរកលុយសំបីតែទំនាក់ទំនងបើយើងនិយាយទៅការរវល់ដែលរកលុយខ្លាំងពេករហូតដល់សំបីក្នុងគ្រួសារខ្លួនឯងគ្មានទំនាក់ទំនងល្អផងពីឪពុកម្ដាយទៅកូនពីកូនទៅយាយតាអីក៏អត់មានដែរបាទ បាទវាចឹងទៅរកក្តីសុខអត់មានទេត្រូវ បាទ បាទហើយដូចរឿងនិទានរបស់ប្រទេសចិនណា បាទ គេថាមានគ្រួសារនោះមួយពីរអ្នកប្តីប្រពន្ធខំរកស៊ី បាទ រកស៊ីដើម្បីក្លាយជាអ្នកមានចៃដន្យវាមានមែនតែប្តីស្លាប់បាត់ ប្តីស្លាប់បាត់ធ្វើម៉េចទៅបាទ ប្រពន្ធមានតែនៅតកង់ឡានមានយកតកង់ឡាន អញ្ចឹងអាទ្រព្យសម្បត្តិដែលខំរមួយគ្នាប្តីនោះខំររហូតឈឺជាដល់បាត់បង់សង្ខារហ្នឹងមកធ្លាក់លើប្តីក្រោយនេះទៅ បាទធ្លាក់លើតកង់ឡានដែលគេគ្មានដូចថាមិនបាច់តស៊ូអីគាត់តែបើកឡានឲ្យមេធម្មតា បាទអញ្ចឹងទៅអាហ្នឹងមើលឃើញថាការខំប្រឹងរបស់យើងពេលខ្លះគឺវាអត់មានន័យផងបាទ បាទខំប្រឹងយើងថាយើងចាស់ទៅវាមានក្តីសុខ បាទ តែយើងប្រឹងទៅវាអត់ទាន់បានចាស់វាងាប់បាត់ទេ បាទហើយគ្មានគេហៅថាគ្មានសភៅឯណាប្រាប់ថាពេលចាស់ទៅមនុស្សមានក្តីសុខទេបាទ បាទ តែចាស់ទៅវាមានតែបញ្ហាដែលធំផុតគឺសុខភាព អូលោកលើកឡើងនេះខ្ញុំគាំទ្រហ្មង បាទ វាមិនមែនចាស់មានក្តីសុខទេក្តីសុខវាកើតឡើងពីក្មេង បាទយើងចេះកំសាន្តតាមវ័យរបស់យើងហ៎បាទ បាទយើងចាំដល់ចាស់មិនតែចាស់វារវល់ច្រើនណា រវល់ឈឺជាងគេហ្នឹង បាទរវល់ឈឺវាបាត់ក្តីសុខមកលើអញ្ចឹងទៅរកក្តីសុខអីទោះបីយើងមានលុយក៏យើងគង់តែដេកក្រែពេទ្យដែរណា បាទ យើងមើលការរស់នៅលក្ខណៈបុរាណវិញយើងគិតថាគាត់មានក្តីសុខជាង បាទ គាត់ធ្វើស្រែ តាមរដូវកាលរបស់គាត់ 6ខែអញ្ចឹង 6ខែ រវល់6ខែសម្រាប់6ខែអាំងហើយ បាទ ហើយទោះបីជាយើងធ្វើប៉ុណ្ណឹងក៏ជីវិតយើងរស់ទង់តែ50 60ឆ្នាំ80ឆ្នាំដូចគ្នាទោះបីយើងខំធ្វើការមិនដែលសម្រាប់ក៏ជីវិតយើងក៏រស់តែប៉ុណ្ណឹង មិនស្រួលអត់ដល់ហ្នឹងផងបាទខំពេកបាទខំពេកអាចស្លាប់លឿនជាងអ្នកអត់ខំបាទ បាទទោះបីជាយើងខំប៉ុណ្ណា ក៏គង់តែស្លាប់ បើគង់តែស្លាប់ បាទ ហើយក៏គង់តែប៉ុណ្ណឹង បាទ វាមានអីលើសពីហ្នឹង អត់លើសពីស្លាប់ទេបាទ បាទ ចាស់ពីដើមគាត់ថាគាត់រស់នៅតាមធម្មជាតិ បាទ ប៉ុន្តែមនុស្សយើងចំនួនក្រោយនេះហាក់ដូចជាប្រឆាំងធម្មជាតិបាទ បាទបាទ ប្រឆាំងធម្មជាតិយ៉ាងម៉េច ឃើញឪពុកម្ដាយឬក៏ជីដូនជីតារបស់យើងគាត់ធ្វើស្រែម្នាក់ម្នាក់គិតហ្នឹងដូចរៀងពិបាកខ្លាំងដូចជាអត់មានក្តីសុខទេអញ្ចឹងខំប្រឹងរកស៊ីជួញដូរអញ្ចឹងទៅប៉ុន្តែយើងត្រូវដឹងថាយើងអត់មានមូលដ្ឋានគ្រឹះជាអ្នកចំនួនយើងត្រូវការខ្ចីបុលធនាគារបាទអញ្ចឹងជីវិតដែលមានបំណុលធ្វើឲ្យមនុស្សខំលើសពីអ្នកអត់បំណុលបាទចាស់ពីដើមហេតុអីគាត់មិនសូវខំទេគាត់រស់តាមធម្មជាតិបានគាត់មានបំណុលមកពីណាបាទគាត់ជពាក់គេអត់ជពាក់គេទេគាត់មានដីស្រែម្នាក់ម្នាក់រាប់សិបគេហៅថាអាហិកតាកសែងអញ្ចឹងទៅស្រុកខ្ញុំគេហៅរាប់កសែងបាទអញ្ចឹងទៅគាត់ធ្វើតាមធម្មជាតិហ្នឹងទៅទោះបីជាធ្វើទៅវាបានតិចបានច្រើនខាតចំណេញអីក៏គាត់មហូបបានដែរគាត់ទៅបេះបោចអីគេហៅផ្ទីស្លឹកបាសអានងតឡាចអីក៏គាត់ហូបបានឥឡូវអត់បានទេបាទដូចខ្ញុំនិយាយខាងដើមទិញគ្រប់មុខបាទហើយបើយើងអត់ទៅទិញយើងបានអីហូបបាទអាហ្នឹងគឺបញ្ហាគឺវិញបើយើងអត់ដាំហ៎បាទយើងអត់ដាំវាបើចង់ដាំវាបាក់ដាំទេបាទដីផ្ទះយើងគេថាបើដីឡូនៅគេថាធំគេថា520បាទ520បើធ្វើផ្ទះហើយយើងទុកតែប្រឡោះទុកគក់កៅអៅទុកចតឡានចតម៉ូតូវាអស់ដីបាត់ហើយបាទអ្នកខ្លះនៅស្រុកដីប៉ុណ្ណាណីប៉ុន្តែអត់ចង់រស់ទេថាចង់ជីវិតស៊ីវិល័យដូចគេណាមកនៅផ្ទះមកល្បែងវិញបាទលក់ដី4 10ហិកតានៅស្រុកបានលុយមកទិញផ្ទះល្វែងប៉ិនស្បកខ្យងបាទហើយមកនៅហើយមកនៅជុំគ្នាទៅបាទនៅជុំគ្នាហើយរកក្តីសុខអាហ្នឹងវាបាត់ក្តីសុខហើយរកបាទមិនដឹងសុខទៅណាទេហ្នឹងសុខទៅណាសុខពហិហើយបាទហ្នឹងសុខពហិស៊ីប្រហុកហើយបាទស៊ីប្រហុកនៅស្រុកស្រែនោះក៏វាមានន័យជាងស៊ីប្រហុកនៅវិញបាទវាខុសគ្នាបាទដូចលោកថាអញ្ចឹងមានន័យថាឥឡូវខំប្រជែងពេករហូតដល់ខ្ចីលុយគេវាអត់ពេកបាទអ្នកខ្លះគេថាអូធនាគារឲ្យខ្ចីសិតតែមនុស្សដែលស្អីមាន credit ខ្ពស់មានតម្លៃអីចឹងទៅបាទបាទហ្នឹងគឺសិតតែពួកដែលគេលើកទឹកចិត្តឲ្យយើងខ្ចីណាគេថាអ្នកដែលខ្ចីលុយគេបានមិនមែនជាមនុស្សធម្មតាទេបាទមនុស្សធម្មតាខ្ចីលុយគេអត់បានទេអញ្ចឹងណាប៉ុន្តែអ្នកដែលខ្ចីលុយគេបានហ្នឹងវាអត់ធម្មតាត្រង់ថាត្រូវសងគេវាលើសពីធម្មតាបាទបាទលើសពីធម្មតាបាទហើយហត់ហើយព្យាយាមណាហើយអ្នកដែលខ្ចីលុយគេមិនបានអានេះជួនកាលធូរវិញតាបាទអាហ្នឹងក៏ពិតបើយើងនិយាយទៅតាក់ទងជាមួយអាការដែលខ្ចីលុយគេមកធ្វើរ៉ូស៊ីក៏ដោយមកទិញទ្រព្យសម្ញែងគេក៏ដោយអាហ្នឹងក៏ពាក់ព័ន្ធនឹងប្រធានបទរបស់យើងនិយាយរឿងអ្នកចិត្តខាងដូចគ្នាអ្នកខ្លះទិញមាសពាក់ជ្រែកខ្លួនទាំងពេលខ្លះមាសក៏ដោយកន្លៃក៏ដោយគឺដើម្បីបង្អួតអ្នកចិត្តខាងហ្នឹងចឹងទៅគេថាឃើញអ្នកជាប់ផ្ទះហ្នឹងអីដូចគេទិញគេទឹមទិញអាខ្សែដៃគេទឹមទិញខ្សែកទៅយើងទិញដែរទៅពាក់ឲ្យវាសមរម្យតិចទៅអាហ្នឹងក៏ជាការប្រជែងទៅអ្នកចិត្តខាងហើយអាហ្នឹងក៏វាយូរយូរទៅវាបង្កើតជាចំនួនអាពាក់មាសច្រើនហ្នឹងអត់ល្អទេបាទឥឡូវមានអីល្អបាទជួនកាលមិនមែនមាសហើយបើមាសសុទ្ធជួនកាលគេប្លន់គេអីទៀតបាទបាទគេប្លន់គេវាយគេលួចអីចឹងវាដាក់ថ្នាំចឹងទៅដូចប្រធានបទដែលយើងនិយាយលើកមុននោះមានដាក់ថ្នាំសណ្ដំដាក់អីចឹងទៅបាទឥឡូវខ្ញុំសូមចុងក្រោយសរុបរួមជាខ្លីវិញថាតើអ្នកជិតខាងគួរតែរស់នៅបែបណាដើម្បីឲ្យគេថាបានសុខសាន្តសុខដុមរមនាទាំងអស់គ្នាបាទលោកប្រៃពិនិត្យអានេះគេថាយកចិត្តគេដាក់ចិត្តយើងយកចិត្តយើងដាក់ចិត្តគេយើងយល់គេគេយល់យើងណាបាទបាទតែយើងចាក់បាសនៅម៉ោង2 10ម៉ោង1មានន័យយើងអត់យល់គេបាទហើយថ្ងៃណាមួយគេនឹងធ្វើបាបយើងគេចាប់ផ្ដើមចាក់ពីម៉ោង3ទៅវិញហ៎បាទយើងដល់ម៉ោងយើងដេកគេចាក់តបាទហើយធ្វើម៉េចមួយទៀតពាក់ព័ន្ធទៅនឹងដើមឈើអ្នកជិតខាងកន្លងមកដើមឈើហ្នឹងដុះទៅលើដុះទៅអីហ្នឹងមានផ្លែមានអីឃើញវីដេអូពាក់មីមួយល្អបែសម្ដេចទៅសារដែរណាបាទថាបើផ្លែស្វាយផ្លែទៅលើផ្ទះគាត់គាត់អាចបេះហូបបានបាទមានការយោគយល់ទៅវិញទៅមកណាបាទនេះក៏ជាគំរូមួយដ៏ល្អហើយឧទាហរណ៍ថាយើងហាលខោអាវទៅវាជ្រុលជ្រោះតិចតួចអាហ្នឹងធ្វើម៉េចយើងហាលទៅជ្រុលយើងកុំដល់ថ្នាក់ទាញកំភ្លើងទាញអីវាល្អណាបាទបាទឬក៏សត្វឆ្កែអីជ្រុលមកអញម្ដងម្កាលនេះទៅលើកចេញទៅហើយបើញឹកញាប់ទេយើងប្រាប់ម្ចាស់គេទៅចាឥឡូវបើគេប្រាប់ឲ្យអត់លើកចេញឬក៏អត់ផ្លាស់ប្ដូរអារបៀបរបបហ្នឹងថាយើងធ្វើម៉េចអាហ្នឹងរឿងសំខាន់ការយោគយល់ទេខ្ញុំមិនដឹងថាតើប្រើយុទ្ធសាស្ត្រអីទេព្រោះអីមនុស្សពេលខ្លះក៏ដឹងថាគួរធ្វើម៉េចដែរប៉ុន្តែសំខាន់គឺមិនធ្វើហ្នឹងហ្មងបាទមិនធ្វើហើយបើធ្វើគឺធ្វើផ្កើនបាទធ្វើធ្វើឲ្យលើសបាទធ្វើធ្វើឲ្យគេខឹងបាទអាមនុស្សយើងវាយ៉ាំអញ្ចឹងអញ្ចឹងបានគេបរៀនក្មេងឲ្យវាមានសិលធម៌ពលរដ្ឋតាំងពីក្មេងមកបាទហើយបើមនុស្សខ្លះវាមិនដែលចូលរៀនអញ្ចឹងវាអត់មានសិលធម៌ការរស់នៅទេជារួមមកវិញស្ដាប់ពធឲ្យបានច្រើនណាសូមអរគុណបាទបាទអរគុណលោក